មានដីត្រឹមតែកន្លះហិកតាទេតែអាចធ្វើកសិកម្មចិញ្ចឹមកូនឲ្យរៀនមហាវិទ្យាល័យបានរហូតដល់2នាក់ចា៎នៅក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនទៅដឹងពីគំនិតមួយចំនួនដែលយើងអាចរៀនសូត្របានហើយខ្ញុំគិតថាបងប្អូនខ្មែរយើងមួយចំនួនគួរតែអនុវត្តវិធីសាស្ត្រនៅក្នុងការធ្វើកសិកម្មបែបនេះជាពិសេសអ្នកដែលគាត់មានដីតូចព្រោះថាកាលណាទៅយើងមានដីតូចយើងអាចបានកែច្នៃវាត្រូវក្បួនប្រកបណាស់ដីនោះនឹងផ្ដល់ចំណូលឲ្យយើងតិចតួចមែនតើហើយសង្ឃថាអត់អាចចិញ្ចឹមក្រុមគ្រួសាររបស់វិជាកសិករបានឡើយហើយនៅក្នុងវីដេអូនេះទីសោតម្ចាស់ចំការដែលបងប្អូនបានឃើញនេះគឺគាត់មានដីត្រឹមតែប្រមាណកន្លះហិកតាទេក៏ប៉ុន្តែនៅក្នុងវីដេអូនេះគឺគាត់បានរៀបរាប់ថាដីត្រឹមតែកន្លះហិកតានេះធ្វើកសិកម្មទេពីដប្រៃ4របស់គាត់តែគាត់មានលទ្ធភាពផ្គត់ផ្គង់ឲ្យកូនគាត់រៀននៅមហាវិទ្យាល័យរហូតដល់2នាក់ការចំណាយទាំងអំបាមាននៅក្នុងទីក្រុងបាងកកហ្នឹងគឺគាត់ជាអ្នកផ្គត់ផ្គង់ទាំងអស់ចឹងបងប្អូនដឹងហើយថាការចំណាយគឺច្រើនហើយណាមួយគាត់ត្រូវតាផ្គត់ផ្គង់នៅក្នុងផ្ទះផងហើយគាត់ត្រូវបញ្ជូនទៅឲ្យកូនផងចឹងការចំណាយគឺវាមិនតិចឡើយចុះសុខថាហេតុអីបានជាគាត់មានដីតូចសោះតែគាត់អាចមានលទ្ធភាពផ្គត់ផ្គង់ឲ្យកូនគាត់រៀនសូត្របានរហូតដល់ថ្នាក់មហាចឹងគឺគាត់បានចែករំលែកថាពីមុនមកគាត់ប្រាប់ប្រាស់ដីកន្លះហិកតារបស់គាត់ហើយដីនឹងធ្វើផ្ទះនៅក្នុងនឹងដែរអញ្ចឹងវានៅសល់ទំហំមិនដល់កន្លះហិកតាទេអញ្ចឹងគឺគាត់បានពឹងផ្អែកតែទៅលើដំណាំមួយប្រភេទដែលយើងហៅថាជាដំណាំហូបផ្លែឬក៏ដំណាំរដូវអញ្ចឹងដំណាំរដូវហ្នឹងមានន័យថានៅក្នុងមួយឆ្នាំគឺគាត់អាចទទួលបានផលតែម្ដងទេចុះនៅពេលការចំណាយប្រចាំថ្ងៃតើគាត់ត្រូវបានពីណាដើម្បីយកមកអញ្ចឹងអញ្ចឹងនៅក្នុងស្ថានភាពហ្នឹងគាត់អត់ទាន់បានមានកូនធំធំដើម្បីទៅរៀនដល់មហាវិទ្យាល័យកូនទុកមានដល់ថ្នាក់បឋមអញ្ចឹងការចំណាយក៏វាទៀបដែរអញ្ចឹងអាទៀបហ្នឹងហើយគាត់រកចំណូលមកផ្គត់ផ្គង់ក្រុមគ្រួសារគាត់បានផងគាត់ថាគឺពិបាកមែនតើដោយសារតែគាត់ចង់ស្រួលមានន័យថាដាំដំណាំរដូវគឺយើងដាំតែម្ដងគឺយើងចាំតែប្រមូលផលតាមរដូវទេដូចបងប្អូនបានជាបដិស្វាយឬអីអញ្ចឹងណាអញ្ចឹងគាត់ក៏មើលឃើញថាអូបើសិនមកគាត់បន្តធ្វើកសកម្មបែបនេះទៀតប្រហែលជាគាត់អាចមានលទ្ធភាពឲ្យកូនគាត់រៀនបានខ្ពស់ដូចគេទេកូនគាត់នឹងឈប់រៀនពាក់កណ្ដាលផ្លូវជាមិនខានអញ្ចឹងគាត់ក៏ចាប់ផ្ដើមព្យាយាមមើលនៅក្នុង YouTube ឬក៏ចូលរៀននៅពេលដែលមានមន្ត្រីជំនាញឬក៏អ្នកណាដែលគេមានពង្រៀនបទពិសោធន៍នៅក្នុងការធ្វើកសិកម្មជោគជ័យនោះគាត់តែងតែចូលរៀនជាមួយគេអញ្ចឹងគឺគាត់ទទួលបានកំណត់មួយគឺគេហៅថាការបង្កើតចំណូល2ផ្លូវឬក៏3ផ្លូវនៅក្នុងដីតមួយកន្លែងដែលវាសមស្របបំផុតសម្រាប់អ្នកដែលគាត់មានដីតូចគាត់មកឃើញថានៅក្នុងហ្នឹងគឺគេបរិញ្ញថាចំណូល2ទៅ3ផ្លូវហ្នឹងគឺគេគិតពីចំណូលប្រចាំថ្ងៃចំណូលប្រចាំរដូវឬក៏ចំណូលប្រចាំឆ្នាំហ្នឹងហើយបើអាចគួរតែមានចំណូលប្រចាំខែទៀតអញ្ចឹងគាត់មកឃើញថាអូដីរបស់គាត់ថាគាត់គួរតែធ្វើដំណាំអ្វីខ្លះទើបគាត់អាចរកចំណូលបានប្រចាំថ្ងៃគាត់គិតដល់ថ្ងៃមុនពីព្រោះគាត់ត្រូវការចំណាយប្រចាំថ្ងៃអញ្ចឹងគាត់មើលឃើញរំដេងទីបងប្អូនបានឃើញនៅក្នុងវីដេអូហ្នឹងអញ្ចឹងរំដេងគឺជាដំណាំមួយប្រភេទដែលគាត់ដាក់ដាំតែម្ដងគឺគាត់អាចប្រមូលផលបានរាល់ថ្ងៃហើយវិលជុំទៀតអញ្ចឹងគាត់ថាគាត់ចាប់អារម្មណ៍លើដំណាំរំដេងមួយពីព្រោះថានៅទីផ្សារសុខថៃគឺរំដេងហ្នឹងគឺមានទីផ្សារល្អចុះចំណូលប្រចាំរដូវតែគាត់គួរតែធ្វើអីបើសិនបើដាំតែណាំគឺដាំមិនកើតទេវាអាច
ជាន់គ្នាជាមួយនឹងរំដេងអញ្ចឹងធ្វើឲ្យរំដេងហ្នឹងវាអត់មានមើមធំធំល្អទៅតាមតម្រូវការរបស់គាត់មានតែចិចបន្លាយដើម្បីធ្វើការចំត្រីត្បូងគាត់នឹកដល់ធ្វើការចិចបន្លាយគាត់គិតថាចិចស្រះក៏ប៉ុន្តែបានទទួលបានការប្រឹក្សាពីមន្ត្រីជំនាញទៅគេលើកទឹកចិត្តឲ្យគាត់ហ្នឹងលើករោងដើម្បីធ្វើការដាំរំដេងហ្នឹងគឺហើយនៅសល់អាចចន្លោះរោងហ្នឹងដែលគេហៅថាដូចអូអញ្ចឹងបងប្អូនកន្លែងហ្នឹងគឺគេដាក់ចំត្រីអញ្ចឹងត្រីហ្នឹងគឺជាចំណូលប្រចាំរដូវរបស់គាត់អាចថា3ទៅ4ខែឬក៏កន្លះឆ្នាំគឺគាត់អាចចាប់លក់បានម្ដងហើយចំណែកដំណាំរំដេងគឺគាត់អាចលក់បានរាល់ថ្ងៃបងប្អូនថាហេតុអីបានរំដេងលក់បានរាល់ថ្ងៃពីព្រោះរំដេងវាអាចចេញមើលមករាល់ថ្ងៃគឺគេមានវិធីសាស្ត្រក្នុងការដាំទីបងប្អូនគឺគេមិនដាំមួយកន្លែងហ្នឹងម្ដីហ្នឹងគឺក្នុងពេលតែមួយទេគឺគេដាំឆ្លាស់គ្នាគឺគេរៀបចំផែនការថាធ្វើយ៉ាងណាឲ្យរំដេងហ្នឹងគឺអាចថាកាត់បានជារៀងរាល់ថ្ងៃអញ្ចឹងគឺគេរៀបចំផែនការដាំដូចថារោងទី1អញ្ចឹងគឺគេដាំថ្ងៃទី1ទៅហើយរោងទី2អញ្ចឹងគេគឺដាំថ្ងៃទី10ឬក៏ទី15ទៅទៅគឺគេបែងចែកអញ្ចឹងគឺគេកំណត់ពេលវេលាគេធ្វើផែនការដាំយ៉ាងណាធ្វើឲ្យរំដេងហ្នឹងគឺអាចប្រមូលផលបានរាល់ថ្ងៃគេអាចនិយាយថាគេធ្វើដំណាំបដាបងប្អូនអញ្ចឹងម៉ួយរបស់គាត់ដែលជាអ្នកទិញរំដេងហ្នឹងគឺមានរំដេងលក់ជារៀងរាល់ថ្ងៃហើយគាត់ក៏មានចំណូលរាល់ថ្ងៃពីរំដេងរបស់គាត់ដែរនេះហើយគឺជាវិធីសាស្ត្រនៅក្នុងការធ្វើកសិកម្មសម្រាប់អ្នកមានដីតូចអញ្ចឹងយើងត្រូវតែបង្កើតរបរពីរនៅលើដីតែមួយប្រចាំថ្ងៃរកចំណូលប្រចាំថ្ងៃបន្ទាប់មកប្រចាំខែឬក៏ប្រចាំរដូវបើអាចទេអាចថាប្រចាំឆ្នាំទៀតទៅហើយចំពោះរបរប្រចាំថ្ងៃនេះមានច្រើនណាស់បងប្អូនមានបន្លែមានប្រភេទពពួកដំណាំផ្សេងៗដូចបងប្អូនថាក៏អត់ចាប់ដាំបន្លែទេគាត់គិតថាបន្លែនឹងគឺវានឿយបងអាចជ្រើសរើសដំណាំផ្សេងៗដូចជាទំពាំងប្រាំងអីចឹងទៅវាអាចប្រមូលផលបានរាល់ថ្ងៃដូចគ្នាក៏ប៉ុន្តែដាំតែម្ដងហើយយើងរវល់ដាំតែម្ដងតែយើងអាចប្រមូលផលបានរហូតតែទីមទីឲ្យយើងធ្វើផែនការដាំនឹងឲ្យបានត្រឹមត្រូវដែរចុះបងប្អូនចាប់អារម្មណ៍អាចស្រាវជ្រាវរកដំណាំណាដែលស័ក្តិសមជាមួយនឹងយើងមុននឹងធ្វើការដាក់ដាំចាអរគុណសម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះ